ាទសូមគោរពជម្រាបសួរគុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាឃ្លីបវីដេអូសាស័យរបស់ក្រុមហ៊ុន Vibe ខ្ញុំលើនេះជួបគ្នាជាថ្មីទៀតហើយជាមួយនឹងខ្ញុំបាទហើយនឹងបងស្រីវណ្ណរតហើយជាមួយនឹងលោកយាយបាទហើយចង់ដឹងថាតើឃ្លីបវីដេអូមួយនេះនឹងនិយាយពីអ្វីសូមបងប្អូនតាមដានទស្សនាទាំងអស់គ្នាដូចតទៅបាទជម្រាបសួរមកយាយបាទបាទអត់ទៅមកយាយជួយជម្រាបឈ្មោះចា៎បាទហើយទស្សនិកជនគាត់បានដឹងខ្ញុំឈ្មោះម៉ៅហៃម៉ៅយាយម៉ៅហៃណោះបាទប្រជជនប្រមាណម៉ៅយាយ80អូវត្ថុប្រទាំងឲ្យប្រជជនបានវែងឆ្ងាយណាស់ហើយសូមបួងសួងវត្ថុស័ក្តិសិទ្ធិសូមឲ្យមានប្រជជនវែងតទៅទៀតជាមនុស្សដល់កូនចៅណាស់ម៉ៅយាយណាបាទហើយកន្លងម៉ៅយាយនៅភូមិព្រែកចាព្រែកចាគេស្គាល់ម៉ៅយាយច្រើនទេនៅនឹងមកភូមិមកគេស្គាល់មកភូមិស្គាល់ទាំងអស់ណាបាទហើយកន្លងមកម៉ាយីមានបញ្ហាសុខភាពអីឈឺអីដែរម៉ាយីឈឺចង្កេះទៀតហើយទៅថតគេថាស្ពោតចង្កេះស្ពោតឆ្អឹងចាស្ពោតឆ្អឹងស្ពោតឆ្អឹងក៏ចឹងកងខាងក្រោយខ្នងហ្នឹងម៉ាយីចាតែហ្នឹងអាស្ពោតអូថតស្ពោតទៅហ្នឹងទៅហ្នឹងហើយដើររួចទេកាលហ្នឹងដើរអត់ស្ូវរួចទេដេកកន្លែងកូនកន្លែងចាប់មកបាទបាទហើយទៅពេទ្យណាដែរម៉ាយីទៅពេទ្យអីក្បាលអំពៅពេទ្យក្បាលអំពៅណាហើយលោកគ្រូពេទ្យគាត់ថាយ៉ាងម៉េចទៅអានិយាយឲ្យស្បូតឆ្អឹងហ្នឹងហើយធ្វើម៉េចបានជាខ្ញុំសួរគេថាអត់ជាទេមិនងាយជាទេមិនងាយជាទេណាតើតាយកអស់ហ្មងបាទបាទអញ្ចឹងយើងត្រូវរស់នៅក្នុងសភាពជំងឺនឹងរហូតដល់តែអស់ជីវិតអញ្ចឹងទៅបានហើយដល់ពេលកន្លងមកនឹងធ្វើម៉េចបានទៅប្រើថ្នាំអសតអសតហ្នឹងរបស់ក្រុមហ៊ុន OS River ហ្នឹងនេះបាទបោះគាត់នឹងកូនគាត់ជើជើមកជើមកដល់នេះកូនចាកូនស្រីខ្ញុំមកសុំលាបពីរដងបាទសុំម្ដងលាបដល់នេះឯងលាបថ្ងៃលាបដំបូងឈឺអើយចាប់ចាប់ចាចាប់ចាប់ពេញដល់យកក្រោយទៀតទៅសុំគាត់លាបទៀតលាបទៀតថាមេអូនអញនឹងបាត់ហ្មងចាបាទដល់នេះកូនក៏ខ្ញុំថាបាទអញ្ចឹងតែងទៅម៉ែតែងមួយតែងមួយដែរបាទបាទឥឡូវអស់ហើយនៅមួយទៀតមួយទៀតអស់កន្លះអស់កន្លះទៀតអញ្ចឹងទឹកលៀបអស់មួយកន្លះទេមួយកន្លះទេបានដើរបានដើរពីមុនអត់បានដើរទេណាអត់បានដើរទេនៅតែលើផ្ទះឥឡូវអត់ទោះកម៉ាទោះចុះឥឡូវម៉ាក់យាយក្រោកឈរអត់ឈឺច្រត់អីបាននេះមើលទៅបានតាអូបាទកន្លោះដៃកន្លោះជើងអញ្ចឹងមានអីកន្លោះដៃកន្លោះជើងមានកម្លាំងហ្នឹងមើលទៅរៀងមានកម្លាំងកម្លាំងជើងមុនណាចាអូបាទអរគុណកម្លាំងមែនអីមែនមកចប់ហើយប្រើពេលប្រមាណដែរព្យាបាលមកហ្នឹងហើយមានប្រើថ្នាំអីផ្សេងទេអត់ទេអត់ទេណាប្រើតែថ្នាំហ្នឹងប្រើតែថ្នាំហ្នឹងសុទ្ធហ្មងប្រើតែហ្នឹងតែយកឡើងកូនខ្ញុំឡើងទៅរត់ឲ្យសម្ដេចលើអូសម្រាប់នៅលើផ្ទះហើយកូនទៅរត់ឲ្យចាណាបាទបាទហើយក្រៅពីជំងឺពុកស្ពោតឆ្អឹងហ្នឹងមានជំងឺអីផ្សេងទៀតអត់ទេអត់ទេអត់មានទេណាចាមានស្ពោតឆ្អឹងតែមុខហើយថតគេថាស្ពោតឆ្អឹងហ្នឹងយាយឯងចឹងបាទហើយអញ្ចឹងប្រើអស់មកខ្លងកន្លះដើរបានហើយនៅបន្តប្រើទៀតអត់មកយាយតើអស់អស់ខ្ញុំឲ្យកូនខ្ញុំតិចបាទសូមឲ្យប្រើឲ្យបាន3ខែមកយាយបាន3ខែហើយខ្ញុំអស់ខ្ញុំឲ្យកូនខ្ញុំទៅងំវិញហើយចាបាទបាទខ្ញុំប្រើតរទាំងជាខ្ញុំបានជប់សុបាយចិត្តខ្លាំងទេពេលដែលប៉ះរបស់ស្រួលស្រួលឆ្នាំឆ្នាំនឹងក៏អូបណាចាបាទឆ្នាំអស់ទាំងគេធុំឆាបឈួលហើយដល់ទៅឆ្នាំយើងក៏អូបដូចចាក៏អូបដូចក្មេងចាបាទហើយលៀបទៅក្តៅក្រហាយអីដែរទេអត់ទេអត់ដូចព្រេងកាឡាទេចាអត់ទេបាទហើយតាកូនខ្ញុំហិតឲ្យតែយប់ឡើងវាឡើងតែហិតឲ្យស្គាល់ពួកខ្ញុំដេកលើបាទបាទមកយាយតែយប់វាហិតឲ្យលឹមឡើង
ព្រឹមឡើងវាតហិតឲ្យមួយថ្ងៃវាហិតពីរដងថ្ងៃពីរដងជូនចាហិតពីរដងរៀងស្រួលចកេះស្រួលអីមកវិញស្រួលចកេះស្រួលអីមកវិញហើយកូនខ្ញុំថាម៉ែឯងធូរថាបានធូរកូនទៅឥឡូវនឹងប្រើអស់ប្រហែលខ្លងមកយាយអស់មួយខ្លងកន្លះហើយអស់មួយខ្លងកន្លះហើយណោះចាបាទបាទហើយអស់មួយខ្លងកន្លះយើងឥឡូវនេះលទ្ធផលបានដើរបានអីបានដើរបានអីប៉ុណ្ណាដើរមិនទាន់ហ៊ានចោលឈឺច្រត់ទេមិនទាន់នៅខ្លាចឡើយប៉ុណ្ណាឲ្យវាឈឺអត់ឈឺទេណោះចាអត់ឈឺទេឲ្យវាឈឺចុកចកេះដូចមុនអីអង្គុយយូរចឹងអីបានណោះបានតាបើពីមុនអង្គុយបានទេមកអង្គុយអត់បានទេដេកមកដេកតំណងអង្គុយអង្គុយឈឺអង្គុយឈឺណោះអង្គុយឈឺអង្គុយឈឺបាទតែឥឡូវនេះបានអង្គុយទោះបីអង្គុយរាល់ថ្ងៃមានបានអង្គុយយូរទេអង្គុយយូរយូរខ្ញុំអង្គុយបានខ្ញុំមិនសូវដែរដេកអង្គុយទេបាទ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 ខ្ញុំមិនសូវដែរដេកនៅស្រុកភូមិនៅព្រែចានគេស្គាល់លោកយាយច្រើនទេគេស្គាល់មកភូមិគេស្គាល់ខ្ញុំមកភូមិស្គាល់ទាំងអស់ចាគេដឹងថាលោកយាយឈឺទេពីមុនមកគេដឹងខ្លះខ្លះថាដឹងខ្លះអត់ដឹងខ្លះគេឡើងទៅសួរលើខ្ញុំថាប្រហែលថាណែលៀបឆ្នាំនេះអន់បាទដល់65ទេលៀបទៅបាទបាទប្រាប់គេអញ្ចឹងបាទដឹងគេទៅទិញទៅខ្ញុំប្រាប់គេអើយបាទចេះតែជួយប្រាប់បន្តបន្តឲ្យខ្ញុំខ្សែបន្តតាគ្រូយាយលោកតាពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺពុកចឹងឬក៏ស្ពោតចឹងនេះឲ្យគាត់បានប្រើបន្តណាមកយាយបាទដើម្បីជួយឲ្យគាត់បានធូរស្បើយពីជំងឺឲ្យបានជាហើយកុំឲ្យគាត់មានទុកលំបាករឿងឈឺរឿងចុកចាប់នឹងទៀតណាមកយាយណាចាសាបាទហើយលោកយាយមានជំនឿដែរឬទេព្រោះគេថាអាថ្នាំដែលផ្សាយតាមអនឡាញហ្នឹងវាមិនជាវាមិនត្រូវវាមិនប្រកែទេតែឥឡូវមែនអត់មែនហើយបានទៅទិញបានផ្ញើទៅនរទៅទិញហើយឥឡូវច្បាស់ហើយណោះច្បាស់ថាជាអ្នកណាចង់ប្រកែថាមិនជាទេក៏មិនកើតដែរមិនកើតបាទព្រោះដេកកទេឥឡូវនេះមកលេមកងើបឈរឥឡូវសានទិញមកអត់ទៅមកយាយងើបឈរមើលនឹងអើធ្វើដៃធ្វើជើងកាយវិការអីបោះបានទៅបានណាចាអត់មានស្ពឹកអត់មានរួយអីទេណាមកយាយរួយអីចាបានហើយកម្លាំងកំហែងអីល្អប្រសើរជាងមុនណាចាជាងមុនប៉ាន់ខ្ញុំហ៊ានដើរទៅទេដើរទៅច្រត់ប៉ុន្តែបើដើរទៅទេដើរបានតែខ្លាចដួលដើរបានតែខ្លាចដួលព្រោះជំងឺពុកឆ្អឹងព្រោះកូនខ្ញុំមានប្រាប់ថាដួលប្របាក់ណាណាកូនខ្ញុំមានប្រាប់ថាម៉ែឆ្អឹងម៉ែកុំដើរខ្លួនទៅទេដើរទៅច្រត់ទៅអញ្ចឹងអរគុណទស្សនិកជនដែលកំពុងតាមដានទេសនាហើយឥឡូវនេះអស់លោកអ្នកបានឃើញផ្ទាល់លោកយាយម៉ៅហៃបាននៅភូមិព្រែកចានៅក្នុងពេលនេះគឺលោកយាយបានជាសះស្បើយពីជំងឺពុកឆ្អឹងយ៉ាងពិតប្រាកដដោយសារថ្នាំ Formex 3បាទហើយអញ្ចឹងសូមជូនដំណឹងទៅដល់ពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនានេះប្រសិនបើលោកអ្នកមានជំងឺពុកឆ្អឹងមានជំងឺលៀនឌីសមានជំងឺស្ពោតឆ្អឹងមានជំងឺគៀបសរសៃសូមជឿជឿថ្នាំ Formex 3របស់យើងខ្ញុំយកទៅប្រើប្រាស់ចុះពិតជាមិនខុសបំណងទេហើយឆ្នាំយើងខ្ញុំធានាទៅលើគុណភាព 100% ជូនបាទហើយអញ្ចឹងចុងក្រោយសូមគោរពជូនពរដល់ពុកម៉ែបងប្អូនដែលជិតដល់ចូលឆ្នាំថ្មីនេះសូមឲ្យពុកម៉ែបងប្អូនជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈហើយសូមឲ្យបានសម្រេចនៅមេផលគ្រប់គ្រប់គ្នាបាទសូមសេចក្តីសុខចម្រើនកើតមានដល់លោកអ្នកសាទរសូមអរគុណ